សួស្តីបងបងមួយមួយទាំងមួយដុំមួយរាយចាថ្ងៃនេះជួយបងបងមួយមួយទាំងមួយដុំមួយរាយអាហារពេលព្រឹកមួយខ្ញុំចាអានេះគឺអឺទឹកបន្លែគោជាមួយនឹងគ្រាប់ធនជាតិចាព្រលឹមឡើងគឺញ៉ាំអញ្ចឹងទៅអត់ញ៉ាំបបរអត់ញ៉ាំអីទេចានេះទឹកបន្លែខ្ញុំមកងាស់ទឹកបន្លែកិនហើយគឺយកមកកូរមួយគ្រាប់ធនជាតិអញ្ចឹងយើងអាចញ៉ាំដូចជាអាហារអញ្ចឹងហើយគ្រាប់ធនជាតិហ្នឹង គឺឈ្ងុយតែម្ដង ហើយជំនួយដល់សុខភាពយើងខ្ញុំទៀតចាហើយនេះគឺកាហ្វេអត់កាហ្វេគឺអត់បានទេហើយមួយត្រីងៀតមួយពងទាប្រៃចាហើយចំពោះបងបងមួយមួយដែលចង់បានឈុតដូចខ្ញុំស្លៀកនេះគឺបងបងមួយមួយទាំងដុំទាំងរាយអាច chat ចូល page Lina Fashion Cambodia ឬក៏បងបងមកតូប32 D0 ផ្សារអូឡាំពិកចូលតាមច្រកលេខ3មានលក់ដុំនិងរាយចាអឺគ្រប់ម៉ូដទាំងអស់មានអាវយឺតមានខោមានអីបងបងមួយមួយអាចមកជ្រើសរើសជូនម៉ាក់ម៉ាក់ក៏បានទិញខ្លួនឯងក៏បានដែរចានេះប្រភេទសូត្រកូរ៉េតំចូលស្តុកថ្មីណាបងបងមួយមួយចង់បានគឺប្រញាប់កំងណាហើយមាននៅហាងមួយទៀតគឺផ្លូវ348ចិត្តក្រាសាំងតូតាល់អរគុណមួយមួយទាំងដុំទាំងរាយដែលតែងតែគ្រប់គ្រងដល់ហាងលីណាយើងខ្ញុំចា។